អឺថ្ងៃនេះចង់និយាយដាំផ្ញើទៅពួកអាឆ្កែព្រោះការពារសន្តិភាពឬក៏ពួកកន្ធោតែការពារម្ចាស់ដែលចេះតែតែងលើកថាអឺគុំតបានមេវាណាគុំតបានអ្នកដឹកនាំវាបានមនុស្សជាច្រើនបានទៅធ្វើការនៅក្រៅប្រទេសដូចជាកូរ៉េជប៉ុនថៃម៉ាឡេប្រទេសច្រើនណាស់ណាពិភពលោកកុំបានមេវាឥឡូវអញ្ចេះកំណត់ណានិយាយរឿងហ្នឹងណាយើងនិយាយខ្ញុំលើកទីនិយាយរឿងមួយចុះណាតាក់ទងជាមួយនឹងម៉ែឪណាម៉ែឪដែលបង្កើតកូនមកហើយណាស្រាប់តែម៉ែឪហ្នឹងក្រណាតើតែសុំទៀនគេទេដើរទៅសុំទៀនគេទេនឹងសុំឲ្យគេជួយដល់តែពេលកូននឹងវាធំធំទៅអត់មានលទ្ធភាពចិញ្ចឹមកូនណាបង្កើតកូនមកឲ្យញៀវអញ្ចឹងអត់លទ្ធភាពចិញ្ចឹមកូនអញ្ចឹងក៏យកទៅផ្ញើទៅសុំអ្នកជិតខាងណាវាគួរសមថាផ្ញើណាយើងសុំអ្នកជិតខាងនោះឲ្យនៅជាមួយទៅណាឃើញលោកបានមានស៊ីមានចុកណាដើរផ្ញើគេផ្ទះមួយផ្ទះមួយផ្ទះមួយចឹងទៅណាឲ្យកូននឹងវាបានស៊ីបានចុកគ្រប់គ្រាន់ព្រោះយើងអត់លទ្ធភាពព្រោះយើងវាអត់កំណើតម៉ែឪបង្កើតកូនមកហើយអត់មានលទ្ធភាពចិញ្ចឹមកូនណាអញ្ចឹងដើរផ្ញើគេហើយដល់ទៅពេលកូននឹងវាធ្វើការទៅណាខំប្រឹងធ្វើការអឺបានការងារធ្វើទៅក៏បានមានលុយមានកាក់ចាប់ដើមអាម៉ែឪអត់កំណើតគេមកដល់ណែណាគួរតែអរគុណអញណាដែលអញខំអត់កំណើតណាអញគ្មានលទ្ធភាពនឹងចិញ្ចឹមអ្នកឯងអញបង្កើតតែអ្នកឯងមកហើយអញអត់មានចិញ្ចឹមអ្នកឯងបានណាឥឡូវឃើញទេអញខំយកទៅផ្ញើគេឲ្យធ្វើកាជះគេគ្រប់ផ្ទះគ្រប់កន្លែងណាឥឡូវមានកំណើតមានលុយមានកាក់ហើយអរគុណអញត្រូវតែអរគុណអញអញជាអ្នកដើរសុំគេដើម្បីឲ្យពួកអ្នកឯងទាំងអស់គ្នានឹងបានធ្វើកំប្លែងអត់បងប្អូនកំប្លែងអត់ណាអីហ៎ហួសហេតុណាបើសិនយកអញជាកូនវិញអញថាបើបង្កើតអញមកហើយគ្មានកំណើតអត់លទ្ធភាពចិញ្ចឹមអញដដែលអញសុំចូលវិញអញសុំចូលវិញបើបង្កើតគេមកអីណាអាហ្នឹងវាអត់ខុសពីពួកឆ្កែការពារសន្តិភាពទេណាអញផ្ដាំទៅអញ្ចឹងបើយើងតាំងខ្លួនជាអ្នកដឹកនាំគេតាំងខ្លួនជាអ្នកឲ្យគេអរគុណសន្តិភាពតាំងខ្លួនជាអ្នកដែលឲ្យគេគោរពឲ្យគេនឹងតែងតែថាអស្ចារ្យណាណាអស្ចារ្យណាស់ការដឹកនាំធ្វើឲ្យរីកចម្រើនយើងត្រូវយល់ណាយើងអត់កំណើតណាយើងអត់មានលទ្ធភាពរកការងារបង្កើតការងារតាក់ទាញវិនិយោគណាឬក៏បង្កើតការក្នុងស្រុកឲ្យគ្នាបានធ្វើបានមានការងារតែយើងនិយាយចឹងវាថាខ្វះអីការងារក្នុងស្រុកមានការងារក្នុងស្រុកប៉ុន្តែវាអត់អាចចិញ្ចឹមជីវិតឬក៏ជីវភាពបានណាអានឹងហើយដែលជាបញ្ហាដែលធ្វើឲ្យមានពលករចំណាកស្រុកជាច្រើនហើយសួរថាពួកពលករទាំងអស់ហ្នឹងតើពួកគាត់ចង់ទៅទេគាត់អត់ចង់ទេបើសិនជាការងារក្នុងស្រុកវាមានគ្រប់គ្រាន់មានលុយចាយមានប្រាក់ចំណូលគ្រប់គ្រាន់ណាគាត់ចង់រស់នៅជុំគ្រួសារជាងណាទៅនៅស្រុកគេជួនកាលទៅប៉ះតកែល្អវាអូខេណាប៉ះអាមិនល្អវិញពួរគ្នាពិបាកណាស់វេទនាណាស់ណាជួនកាលទៅគេធ្វើបាបរកតែផ្លូវមកវិញរកមិនចង់បានណាហើយអញ្ចឹងហើយយើងនេះអរគុណអញគុំតបានអញក៏អីហើយគ្នាបានទៅធ្វើអាចអញឲ្យអាចអញ្ចឹងផ្ដាំទៅអញ្ចឹងណាពួកឆ្កែការពារសន្តិភាពត្រូវយល់ណាមកពីយើងវាអត់កំណើតដឹកនាំអត់កំណើតណាកុំឲ្យគេអរគុណវាគ្មានទេមានអរគុណសន្តិភាពអញអើយអាហើមអាបូនីអាហើមអាវ៉ៃដូណាត់នៅតិចសាសអីអានេះស៊ីលុយឈួតឈួតមែនវ៉ៃណាអាប្រភ្លើហើយនិយាយអញ្ចឹងហើយដូចផ្ទះក៏ភ្លៀងកម្មជាងហើយបានទៅនៅដល់ស្រុកគេហើយហើយនៅប្រភ្លើទេអាប្រភ្លើវាចេញអីណាវវីដេអូមកអីណាថាសយសភាពនឹងត្រូវបានគេគម្រាមកំហែងណាយើងត្រូវរកមេធាវីប្តឹងអានេះអានោះអាប្រភ្លើហើយឃើញស្រុកគេ គេមិនតាន់បានធ្វើស្អីឯងផងហែងភ័យខ្លួនហែងអាចរកមេធាវីហែងអាចរកច្បាប់បីការពារឯងមិនដូចស្រុកមេឯងទេយល់ទេ នេះអានេះបានទៅនៅអាមេរិកចង់ភ្លេចកម្ពុជាហីស្រុកកម្ពុជាឯងអ្នកអ្នកមានអំណាចអ្នកមានលុយធ្វើបាបអ្នកខ្សោយទុនខ្សោយអាណាដែលទៅរកនឹកឃើញរកមេធាវីរកអីនោះអាណាដែលនឹកឃើញចង់ប្តឹងចង់ផ្ដាល់នោះប្តឹងឲ្យអស់ខោអីអឺអញនិយាយមួយទៀតណាអាហើមអាបូនេះបើឯងភ័យពីសុវត្ថិភាពរបស់លោកសយសុភាពណាដែលគាត់មកទស្សនកិច្ចនៅអាមេរិកណាឯងតលាក់អាការងារដូណាត់នឹងអារឿងលេបឆ្នាំឈួតនឹងមួយរយៈសិនហើយទៅដើរតាមគាត់ណាទៅអែបគាត់កុំឲ្យអ្នកណាក្នុងនៅអាមេរិកនោះធ្វើបាបគាត់ណាហើយត្រូវទៅទៅទៅការពារទៅមិនបាច់ចាំអីណាអូខ្ញុំខ្ញុំជុំចេញលុយដើម្បីរកមេធាវីជួយប្តឹងអានេះប្តឹងអានោះមិនបាច់ទេណាវាគ្មានភ័ស្តុតាងវាគ្មានអីទេបើគេធ្វើបាបគាត់មែនហ្នឹងហើយគួរតែគួរតែដឹងហើយនៅអាមេរិកគ្រាន់តែគេគម្រាមកំហែងថ្ងៃហ្នឹងហើយអាចមានសិទ្ធខលទៅប៉ូលីស24ម៉ោងលើ24ម៉ោងឬក៏ឯងប្តឹងហើយឯងមាន report ហើយឯងអាចទៅដឹងដល់ណាទៅរកមេធាវីប្តឹងផ្ដាល់គ្នាទៅណាតឡាការគេនឹងកាត់ជូនឯងហើយហើយកុំបើភ្លើពេកអាភ្លើឬមកក៏ឯងឈួតដោយសារលេបថ្នាំច្រើនពេកណាអញ្ចឹងមានន័យថាម៉េចណាបើសិនជាគាត់នឹងស្ថិតក្នុងការគម្រាមកំហែងក្នុងរយៈពេលដែលគាត់មកលេងណានៅអាមេរិកនោះហើយហ្នឹងនោះហើយនោះកន្ធោដល់ហិមានោះណាទៅជួយមើលគាត់ទៅដើរតាមគាត់មើលអាណាគេហ៊ានធ្វើបាបគាត់ខ្លះទៅធ្វើទៅណាដើរតាមគាត់មករយៈខ្លីដែលគាត់មកអឺមកលេងអាមេរិកនោះទៅយីអានេះក្នុងស្រែកពីវនាវអានេះហែងអាហ្នឹងណាដែលដូណាល់ត្រាំចង់រកហើយនឹងអំពាវនាវឲ្យមានការណាបត់ប្រព្រឹត្តបត់ល្មើសណាសិតអីណាអើយណាពាវនាវអ្នកគ្រប់ត្រូលកថោឆ្កែការពារសន្តិភាពឲ្យមកមើលអានេះហើយមិនជិលខ្លួនឯងទៅណាបើឯងបារម្ភពីសុវត្ថិភាពរបស់លោកសយសុភាពនោះណាហើយទៅខ្លួនឯងទៅណាហើយឯងមួយទៀតហើយត្រូវអុជធូបណាមួយថ្ងៃ3ដងឬក៏4ដង5ដងទៅតាមលទ្ធភាពណាដើម្បីអរគុណសន្តិភាពណាអរគុណសម្ដេចពុកអរគុណសម្ដេចកូនណាដែលធ្វើឲ្យលោកសយសុភាពបានទទួលវីសាមកលេងអាមេរិកផងណាអាបូនេះអាស៊ីលុយឈួតល្មមជប់ឈួតហើយស្រុកគេមានច្បាប់មានទម្លាប់មិនដូចស្រុកកម្ពុជាទេយល់ទេ